ៅថ្ងៃស្អែកនេះយើងត្រូវបំពេញភារកិច្ចទៅតាមទួនាទីរបស់យើងលោកតាបើតាមគំនិតរបស់ខ្ញុំមិនបាច់នាំគេទៅនាំតែពិបាកនោះទេបើចង់ច្រូតកាត់វាមិនងាយស្រួលដោយការគិតនោះទេអ្វីអ្វីក៏ដោយពួកយើងមិនអាចគិតទុកមុនបានទេហើយនិយាយត្រូវជោគជតារបស់មនុស្សម្នាក់ៗគឺមិនដូចគ្នាទេម្ដងឡើងម្ដងចុះហើយមិនអាចកំណត់បានទេដូចនេះម្នាក់នេះអញ្ចឹងគេធ្វើអំពើអាក្រក់គឺត្រូវតែមានកំហុសញ៉ៃអញ្ចឹងនឹងអត់ខឹងនឹងពួកខ្ញុំទេឯងខ្ញុំមិនខឹងទេអ្នកណាអ្នកធ្វើអ្នកដឹងគឺជាអ្នកទទួលខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលឮអ្នកនាងនិយាយបែបនេះហើយខ្ញុំក៏ធ្វើទៅតាមបញ្ជារបស់លោកម្ចាស់ដែរខ្ញុំដឹងThank you.
ងកាយអ្នកស្អយហៀកគង់លោកគ្រូខ្ញុំមកពឹងលោកគ្រូឲ្យទៅជួយធ្វើយ៉ាងណាពងលុតវិញ្ញាណកូនស្រីខ្ញុំកុំឲ្យវាវល់វល់ពេញនឹងទៀតណាលោកគ្រូណាត់ខ្ញុំផងពឹងម្ដងមកលោកគ្រូតោះមួយឡងតោះណាលោកគ្រូណានៅណានោមយើងទៅចាចាចាអញ្ជើញលោកគ្រូតោះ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 អត់ទេអត់ទេប្រកបអត់ថាលោកគ្រូនោមនេះធ្វើពិធីបានល្អនោះអាតងវងលោកគំសិនតិចណាអាលោកគ្រូនោមណាប្រកបជាពីកែណាបើវាមិនពីកែណាវាមិនទោះស៊ីអ្នកអាមេចាស់ទេណាតែបានហើយគ្រូទៅចោតបាត់ហើយនោះតោះតោះទៅទៅមកទៅឆាប់មកអើយតោះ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 អត់ទៅចោលពួកថាខ្ញុំបានសាយអីទៅបើជិះជួបរឿងបែបនេះអាយ៉ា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 So see.
ដល់គ្រឿងអេសរាយុបន្តដែលមានលំដាប់មេដៃមាមេដៃប្រាក់និងមេដៃសំរិទ្ធត្រូវបានទៅលើក្រុមភ្លេងរបស់គ្រួនដែលមកពីបាសិតជើងព្រៃក្រុងឧដុង្គវៀងចាស់អ្នកបពះមេដៃមាសសូមគោរពអញ្ជើញលោកម្ចាស់ស័ក្តិបន្ទាប់ពីលោកម្ចាស់ស័ក្តិប្រទានមេដៃមាសដល់លោកគ្រូអួនសូមគោរពអញ្ជើញលោកមើលណៃតំណាងលំដាប់ស័ក្តិលេខ1មកបពះមេដៃប្រាក់ឲ្យទៅលើស្នាដៃរនាតឯងដែលតំណាងឲ្យអ្នកនាងនួនថ្ងៃនេះខ្ញុំសូមប្រកាសលទ្ធផលនៃការប្រកួតអ្នកដែលប្រគំរនាតឯកបានពីរួចជាងគេដោយរលាយជាមួយនឹងឧបករណ៍តន្ត្រីរបស់យើងគឺនួនខ្ញុំបានបញ្ជូនរនាតនិងកន្សែងសូត្រទៅតាមទូមុនរងចាំលោកយូពេកទើបបានជាខ្ញុំមកតាមចុងរវល់យកអ្នកទោះមកស្រែកអក្រោះតាមគុំបានជាយូរយ៉ាងនេះតែបើលោកបាឡាត់មកដល់ហើយតោះយើងនាំគ្នាទៅតោះលោកបាឡាត đôi khi nhóm này gì chăng nhóm thả cho ba chấm miên rưu nó không phùm dường hai mà lời này cả làng bên xâm lắp mà nó bậy bồn nè ô nà rai xôm bẹt thì bà đà chui tả lời chứ mong bay kia đi vinh đọc bay kia đi vinh ông phùm mình là ngọt đi ơi ô nà rai
នធ្វើបាបពួកយើងទេហើយទៀងចឹងនេះកុំរើខ្លាំងពេកចិត្តដាច់ខ្សែម៉ាណាអ្នកបងក្រុមអកាច់ទៅទីហើយណាស់ស្ដាច់ខ្សែសីម៉ាណាអើវាឯងហ្នឹងមុនគេមែនទេម៉ែអាសាយខ្ញុំទីនេះកុំមកអត់អួអាសាលីកាណាវាជាគងរបស់អាទៀណាលឺកុំធ្វើអីអាទៀណាអាសាលីកាណោះអ្នកទាំងអស់គ្នាកុំខ្លាចអីខ្ញុំនឹងរំលាយព្រលឹងហើយបញ្ជូនឲ្យនាងទៅកាន់ឋានសុគតិភពសម័យបុរាណហើយមានតែអូនបងបងសុធាហើយនឹងមនុស្សជាច្រើនទៀតហើយវាពិតជាចម្លែកខ្លាំងឯងកុំបារម្ភអីមានបងនៅក្បែរកុំខ្លាចទេណាឥឡូវនេះមកដល់ពីថ្ងៃត្រង់ហើយអូនឆាប់ទៅទឹកសមត្ថកាយទៅណាហើយពួកយើងអានចុះទៅញ៉ាំអីមានបងនៅចិត្តហើយកុំខ្លាចណាបងអ្នកនាងវិល័យនេះគឺជាគូដណ្ដឹងរបស់លោកស្ទៀរដែលខ្ញុំធ្វើការពីមុននេះលោកបងស្គាល់នាងណាមិនត្រឹមតែស្គាល់ថែមទាំងយើងបានរស់នៅជាមួយនឹងរយៈឆានទៀតសាសាប់សូសៀងបេះដូង